ជំរាបសួរបងប្អូនថ្ងៃនេះចង់និយាយតាក់ទងនឹងអាំងស៊ូលីនបន្តិចជាទូទៅនៅពេលដែលគ្រូពេទ្យទឹកនោមផ្អែមគាត់ឲ្យជំរើសថ្នាំចាក់អាំងស៊ូលីនទៅអ្នកជំងឺអ្នកជំងឺមិនសូវជាចង់ប្រើប្រាស់ថ្នាំអាំងស៊ូលីនទេភាគច្រើនអ្នកជំងឺគាត់យល់ឃើញថាការប្រើប្រាស់ថ្នាំអាំងស៊ូលីនហ្នឹងវាជាដំណាក់កាលចុងក្រោយនៃជំងឺទឹកនោមផ្អែមហើយគាត់គិតថាកាលណាគាត់ប្រើថ្នាំចាក់អាំងស៊ូលីនហ្នឹងហើយគាត់អត់អាចបកមកប្រើថ្នាំគ្រាប់វិញបានធម្មតាទេហើយអ្នកខ្លះគាត់ថាកាលណាប្រើថ្នាំចាក់អាំងស៊ូលីនហើយគឺត្រូវចាក់មួយជីវិតចាក់រហូតអញ្ចឹងណាហើយអ្នកខ្លះទៅក៏គាត់ខ្លាចថាចាក់ទៅវាឈឺវាពិបាកនៅក្នុងការទុកដាក់អីផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងអានេះជាកង្វល់របស់អ្នកជំងឺដែលខ្ញុំចំណាំដែលជួបអញ្ចឹងការប្រើប្រាស់អាំងស៊ូលីនវាមានលក្ខខណ្ឌមួយចំនួនអ្នកជំងឺពិតជាត្រូវប្រើរហូតមែនហើយក៏មានលក្ខខណ្ឌមួយចំនួនទៀតអ្នកជំងឺគាត់ប្រើតែក្នុងរយៈពេលខ្លីទេនៅក្នុងរយៈពេលបណ្ដោះអាសន្នណាមួយបន្ទាប់ពីគាត់ប្រើប្រាស់ហើយគាត់អាចបកមកប្រើប្រាស់ថ្នាំគ្រាប់វិញបានធម្មតាអញ្ចឹងខ្ញុំឧទាហរណ៍ដូចជាក្នុងករណីអ្នកជំងឺគាត់ត្រូវសម្រាកពេទ្យដើម្បីត្រៀមធ្វើការវះកាត់មួយចំនួនដែលជាអ្នកជំងឺទឹកនោមផ្អែមតម្រូវឲ្យជាតិស្ករនឹងល្អបានយើងអាចវះបានឲ្យជាតិស្ករនឹងល្អដើម្បីឲ្យរបួសនឹងឆាប់ជាអញ្ចឹងពេលដែលរបួសគាត់ជាក្រោយពេលការវះកាត់អីផ្សេងផ្សេងអញ្ចឹងទៅគាត់អាចបកមកប្រើថ្នាំគ្រាប់វិញបានធម្មតាលក្ខខណ្ឌអ្នកជំងឺដែលគាត់ឧទាហរណ៍ថាគាត់មានបញ្ហារលាកកន្លែងណាមួយដូចជារលាកសួតក្តៅខ្លួនរលាកសួតឬក៏រលាកអីមួយអញ្ចឹងជំងឺដែលមានមេរោគចូលទៅក្នុងខ្លួនហើយវាតម្រូវឲ្យគាត់ត្រូវសម្រាកពេទ្យអញ្ចឹងអាកំឡុងពេលហ្នឹងក៏អ្នកជំងឺតម្រូវឲ្យប្រើប្រាស់អាំងស៊ូលីនដើម្បីគ្រប់គ្រងជាតិស្ករឲ្យល្អដើម្បីឲ្យស្ករល្អទៅអាជំងឺដែលបង្កការរលាកនោះវាឆាប់ជាដូចគ្នាដែរអញ្ចឹងអាលក្ខខណ្ឌទាំងអស់ហ្នឹងបងប្អូនវាប្រើប្រាស់នៅក្នុងគេហៅរយៈពេលមួយគឺខ្លីទេអត់អត់អត់វែងទេអត់អត់រហូតទេប៉ុន្តែវាមានលក្ខខណ្ឌមួយចំនួនផ្សេងទៀតដែលចាំបាច់អ្នកជំងឺត្រូវប្រើទៅគឺប្រើរហូតហ្មងឧទាហរណ៍ដូចជាករណីអ្នកជំងឺដែលគាត់មានបញ្ហាខ្សោយតម្រងនោមឧទាហរណ៍គាត់ខ្សោយតម្រងនោមចាប់ពីដំណាក់កាលទី3ទៅហើយអញ្ចឹងអ្នកជំងឺគឺតម្រូវត្រូវប្រើប្រាស់ថ្នាំអាំងស៊ូលីនហើយដើម្បីជួយគ្រប់គ្រងជាតិស្ករគាត់ឲ្យល្អព្រោះកាលណាយើងព្យាយាមប្រើប្រាស់ថ្នាំគ្រាប់ទៀតវាមានថ្នាំគ្រាប់មួយចំនួនត្រូវបានហាមឃាត់នៅក្នុងករណីដែលគាត់ខ្សោយតម្រងនោមនៅក្នុងដំណាក់កាលទី3ឡើងទៅអញ្ចឹងអ្នកជំងឺប្រភេទហ្នឹងដែលគាត់អាចប្រើប្រាស់ថ្នាំចាក់ទៅរហូតអ្នកជំងឺផ្សេងទៀតដូចជាអ្នកជំងឺដែលមានបញ្ហាថ្លើមដូចជាក្រិនថ្លើមឬក៏មានបញ្ហាណាមួយទៅលើថ្លើមដែលខ្សោយថ្លើមអញ្ចឹងទៅហើយគាត់មានជំងឺទឹកនោមផ្អែមអ្នកជំងឺប្រភេទហ្នឹងក៏តម្រូវត្រូវប្រើប្រាស់ថ្នាំអាំងស៊ូលីនចាក់ទៅរហូតដូចគ្នាដែរហើយមួយទៀតអ្នកជំងឺទឹកនោមផ្អែមប្រភេទ1អញ្ចឹងគាត់កើតតាំងពីវ័យកុមារមកអញ្ចឹងអត់មានប្រើថ្នាំគ្រាប់ទេគឺគាត់ប្រើថ្នាំចាក់ទៅរហូតដូចគ្នាដែរអញ្ចឹងសម្រាប់ការប្រើប្រាស់ថ្នាំចាក់អាំងស៊ូលីនហ្នឹងបងប្អូនកុំយល់ច្រឡំថាថ្នាំហ្នឹងអត់ល្អថ្នាំហ្នឹងអាក្រក់អញ្ចឹងផ្ទុយទៅវិញការដែលអត់មានសារជាតិហ្នឹងនៅក្នុងខ្លួនយើងធ្វើឲ្យជាតិស្ករយើងគ្រប់គ្រងអត់បានល្អទៅវិញទេដែលធ្វើឲ្យរាងកាយយើងប៉ះពាល់។